ចំពោះប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ការប្រឹងប្រយុទ្ធតទល់ជាមួយរុស្ស៊ីមិនមែនត្រឹមតែដើម្បីការពារទឹកដីទេប៉ុន្តែជាការតស៊ូដើម្បីរស់រានមានជីវិតសេចក្តីថ្លៃថ្នូរនិងសិទ្ធិក្នុងនាមជាជាតិសាសន៍មួយដែលអាចរស់នៅតាមលក្ខខណ្ឌរបស់ខ្លួនដោយគ្មានការឈ្លានពានប៉ុន្តែនៅពេលដែលប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានរុញម្ដងហើយម្ដងទៀតឲ្យលោកប្រគល់តំបន់ Donetsk និង Luhansk ឲ្យរុស្ស៊ីដើម្បីបញ្ចប់សង្គ្រាមសំណួរដ៏លំបាកមួយដែលគ្មានអ្នកចង់ឆ្លើយគឺតើសន្តិភាពដែលទទួលបានតាមរយៈការចុះចាញ់និងការបាត់បង់គឺជាសន្តិភាពមែនទេស្ដាប់មួយភ្លេតទៅការលះបង់ទឹកដីទៅឲ្យអ្នកឈ្លានពានដែលខ្លាំងជាងខ្លួនហាក់ដូចជាផ្លូវឆ្ពោះទៅសន្តិភាពមិនបាច់មានមនុស្សស្លាប់ច្រកទ្វារពាណិជ្ជកម្មបើកឡើងវិញជីវិតក៏វិលទៅរកធម្មតាក៏ប៉ុន្តែសម្រាប់អ៊ុយក្រែនកិច្ចព្រមព្រៀងបែបនេះមានន័យថាធ្វើឲ្យការឈ្លានពានរបស់រុស្ស៊ីคล้ายទៅជាទង្វើស្របច្បាប់ខណៈដែលអ៊ុយក្រែនខ្លួនឯងត្រូវក្បត់នឹងមនសិការរបស់ពលរដ្ឋរាប់លានអ្នកដែលកំពុងស្ថិតក្រោមការគ្រប់គ្រងរបស់រុស្ស៊ីបើសន្តិភាពបានដោយការដោះដូរបែបនេះវាបញ្ជាក់ថាកម្លាំងយោធាគឺជាអ្នកកំណត់ព្រំដែនចំណែកឯច្បាប់ឥតន័យស្មើសូន្យប្រសិនបើទង្វើឈ្លានពានទៅជាបានទឹកដីជារង្វាន់ច្បាស់ណាស់វានឹងកើតឡើងម្ដងទៀតហើយប្រសិនបើអធិបតេយ្យភាពអាចចរចាបានផែនទីរបស់ប្រទេសតូចអាវុធតិចនឹងកាន់តែរួមទៅហេតុដូច្នេះហើយទើបលោក Zelensky តែងទទូចថាសន្តិភាពត្រូវតែកើតឡើងដោយយុត្តិធម៌មិនមែនការសម្រុះសម្រួលដោយការបាត់បង់ដែនដីជាតិនោះទេនិយាយបែបនេះមិនមែនមានន័យថាប្រទេសមួយត្រូវបន្តសង្គ្រាមរហូតដល់រលាយខ្ទេចអស់ឡើយក៏ប៉ុន្តែត្រូវស្វែងរកកម្លាំងគាំទ្រដែលមានតុល្យភាពប្រយុទ្ធនៅពេលដែលត្រូវប្រយុទ្ធចរចានៅពេលដែលអាចធ្វើបានបើទោះបីជាអំណាចមិនស្មើគ្នាក៏ពិតមែនក៏ប្រទេសតូចអាចផ្លាស់ប្ដូរតុល្យភាពនៅក្នុងសមរភូមិតាមរយៈភាពស្របច្បាប់ការកសាងសម្ព័ន្ធភាពសាមគ្គីភាពជាតិការស៊ូទ្រាំនិងការប្រើប្រាស់ការទូតជាខែលការពារដំណើរគ្នានោះប្រទេសមួយត្រូវតែពង្រឹងកិច្ចការពារជាតិសេដ្ឋកិច្ចធនធានមនុស្សនិងឆន្ទៈនយោបាយទើបគ្មានអ្នកហ៊ានឈ្លានពានម្ដងទៀត